ប្រាសនបើយើងចង់និយ័យគេថាកំឲយយើងនិយ័យអ្វីដែលយើងដឹងទាំងអស់ប៉ុន្តែគឺត្រូវដឹងអ្វីដែលត្រូវនិយ័យកុំនិយ័យអ្វីដែលយើងបានដឹងតែត្រូវដឹងអ្វីដែលយើងត្រូវនិយ័យពេលដូចនឹងពីថារឿងខ្លះបើនិយ័យទៅត្រូវប៉ុន្តែយើងមិនត្រូវនិយ័យទេដោយសារវិខខកកលតិសៈដោយសារលំនាំនៃការនិយ័យរបស់យើងវានឹងនាំទៅរកសក្តិ danger ឬក៏គ្មានប្រយោជន៍ឬក៏បំផ្លាញអ្នកដតីការដែលយើងនិយ័យអ្វីដែលយើងបានដឹងបើយើងនិយាយអំពីអ្វីដែលយើងបានដឹង យើងដឹងច្បាស់ណាស់តាមរយៈការសិក្សារៀនសូត្រតាមរយៈបົດពិសោធន៍តាមរយៈការជួបនេះជួបនោះឬនេះលើនោះការស្រាវជ្រាវជាច្រើនបានឲ្យយើងដឹងហើយបើសិនជាយើងយកអ្វីដែលយើងដឹងទាំងអស់នោះមកន័យគឺដូចយើងបាញ់ប្រៀបបាញ់ស្មាន ប pra ាញ់ចម្រុះចំណុចដែលបាញ់ប្រៀបបាញ់ស្ម ਾਨ បាញ់ចម្រុះនឹងវាអាចនឹងធ្វើឲ្យអ្នកដេតីនេះមានការឈឺចាប់ព្រោះត្រូវប្រណងត្រូវក្របរួយនៃពីកសម្ដីរបស់យើងហើយយើងក៏អាចនឹងមិនត្រូវជំពោះមនុស្សដែលយើងចង់ឲ្យត្រូវដើម្បីឲ្យគាត់កែប្រែឬក៏ផ្លាស់ប្ដូរជួនកាលមនុស្សដែលយើងចង់ឲ្យត្រូវនឹងខកកលតិសៈខកពេលវេលាខកទីកន្លែងទៀតឧទាហរណ៍ថាមនុស្សបានប្រព្រឹត្តនៅក្នុងកំហុសជាច្រើនហើយម្ដងពេលហ្នឹងគាត់ចាប់បានកែប្រែប៉ុន្តែដល់ពេលដែលយើងនិយាយតែយើងនិយាយអំពីកំហុសរបស់គាត់ណោះថ្នាក់ពេលដែលគាត់កំពុងកែយើងបាន តែជានយាយអំពីគំហោះរបស់គាត់ដែលធ្វើឲ្យគាត់អាចមានទឹកចិត្តឬកម្លាំងចិត្តក្នុងការកែប្រែខ្លះទៀតមនុស្សកំពុងតែរងគ្រោះឬក៏គ្រោះថ្នាក់ចិត្តដាច់ខ្យល់ស្លាប់ហើយហើយយើងបែកទៅជានយាយអំពីមូលហេតុដែលនាំឲ្យគ្រោះថ្នាក់នឹងវិញថាពេលនេះយើងត្រូវនយាយលើទឹកចិត្តឬក៏រលវិធិសាដើម្បីជួយសង្គ្រោះឬក៏ព្យាបាលបានវិត្រើកលក្ខតិសៈនឹងមានត្រិស័យឬក៏ពាក្យពេចន៍ខ្លះទៀតវាត្រូវការពីសម័យមុនយើងយកមកនយាយក្នុងសម័យនេះវាមិនត្រូវអញ្ចឹងបើសិនជាយើងនយាយតាមអ្វីដែលយើងចេះយើងនយាយ ណាហើយជាពិសេសអ្នកដែលមានការសិក្សារៀនសូត្រទៀតគាត់ ចេះកាន់តែច្រើនថែមទៀតបន្តែយើងត្រូវចម្រាញ់យកអ្វីដែលយើងចេះហ្នឹងយកមកនិយ័យឲ្យត្រូវមនុស្សត្រូវពេលត្រូវកលៈទេសៈនឹងបានតែជាប្រយោជន៍នឹងគេហៅថាដឹងអ្វីដែលត្រូវនិយ័យដឹងអ្វីដែលត្រូវនិយ័យគឺយើងដឹងរឿងរ៉ាវដែលត្រូវនិយ័យនឹងច្បាស់ហើយយើងដឹងថាពេលដែលយើងនិយ័យទៅពាក្យសម្ដីចេញពីមាត់របស់យើងទៅហ្នឹងវាទៅណាវាទៅបះអ្វីខ្លះហើយវាបះអ្វីខ្លះហើយវារីកដាលទៅដល់ណាយើងអាចមើលឃើញលទ្ធផលដែលយើងនិយ័យជាមុនបើសិនជាយើងបានកត់ ថាអ្វីដែលយើងនិយាយទៅវានឹងទៅប៉ះបុគ្គលនេះបុគ្គលនោះអ្នកនេះអ្នកនោះហើយវាផ្លាតវាបែកវាសាច់វាសាយទៅជាបន្តបន្ទាប់ទៀតដែលធ្វើឲ្យអន្តរាយឬក៏ធ្វើឲ្យនៅណាម្នាក់មានការក្តៅក្រហាយឬក៏ឈឺចាប់ដោយគ្មានន័យដោយគ្មានខ្លឹមសារដោយគ្មានប្រយោជន៍ដែលមានតែរឿងបំផ្លាញប្រយោជន៍លទ្ធផលបែបនេះយើងមិនគួរនិយាយទេ ចុះជារឿយបានគេថារឿងខ្លះបើនិយាយទៅត្រូវតែមិនត្រូវនិយាយពីព្រោះធ្វើឲ្យអន្តរាយយើងគួរតែនិយាយអ្វីដែលយើងបានដឹងច្បាស់ហើយត្រូវមនុស្សត្រូវកលៈទេសៈហើយនិយាយដោយចេតនាល្អទៀតផងដើម្បីឲ្យការនិយាយរបស់យើងនឹងវាខ្ល้ายទៅជាប្រយោជន៍